ូសែនកំប្រីឥតកងត្រាត្រូវឆ្លើយសារភាពប្រំស្រីច្រើនដងហើយដែលត្រូវគេបងបងតើកំវៃដែលធ្វើឲ្យរូបខ្ញុំលិចលង់ក្នុងងន់លងស្នាជួមតើរឿងខំចិត្តមួយជីវិតខ្ញុំពេលនេះបានជួបមកជួយផងបានទេថ្លៃសុំធ្វើមកចាំងបែដូដែលបានក្រៀមក្រំមកជាយូរខែថ្ងៃបែងដូងជូនត្រានត្រាជួយថែផងអូនណាអោយមកបានធូរស្បើយពីអ្វីដែរចង់រៀងបែងដូងនឹងត្រូវចង់វឹងបើសនូនស្មុំស្មឹងលើរូបបងសូមនួនឡងស្រីមេតាមានតែវ័យដែលជារឿងសោកសៅបងនឹងពើពិតយល់ស្នេហ៍ថ្មីដូចដងលឺដូចតារាមិនជួបរឿងខកចិត្តស្នេហ៍បានសុខខំជាកាក្របពុំស្នេហ៍សែនមានដងលៃអូនជាម្ចាំងបែដូងដែលបានក្រៀមក្រំមកជាយូរខែថ្ងៃបែងដូងជូនត្រានត្រាយអូនកុំប្រកែកឡើយអោយមកមិនធូរស្បើយពីអ្វីដែរស្នេហ៍ពេញដល់រំបងរួញពីឈ្មោះ